bà chọn chấm được số tha ta bọn bị xã bồi chia đại bột bò san bột chia riêng roa năm đấy miền côn bị giỏi thập giỏi về đại bà ai đồng នៅក្នុងវិសាកម្ពុជាជាពិសេសគឺនៅក្នុងប្រទេសកម្ពុជារបស់យើងដែលសួរថាតើមានសារៈប្រយោជន៍អីខ្លះសម្រាប់អ្នកបដិបត្តិនៅក្នុងនាមជាពុទ្ធបរិស័ទខ្មែរដែលទទួលយកពុទ្ធសាសនាចូលមកដែលនៃកម្ពុជានេះរាប់រយឆ្នាំមកហើយបាទនៅក្នុងបុណ្យវិសាខបូជាបើយើងនិយាយជាភាសាសាមញ្ញដែលស្រួលស្ដាប់ដូចយើងនិយាយមនុស្សសាមញ្ញធម្មតាគឺជាបុណ្យរំលឹកទៅដល់ថ្ងៃដែលព្រះអង្គទ្រង់ប្រសូតហើយនឹងទី2គឺជាហេតុសំខាន់រំលឹកដល់ថ្ងៃដែលព្រះអង្គទ្រង់បានត្រាស់ដឹងហើយនឹងទី3គឺថ្ងៃដែលព្រះអង្គទ្រង់បរិនិព្វានគឺកើតមាននៅក្នុងថ្ងៃពេញបូរមីខែពិសាខនឹងដូចគ្នាចំណុចដែលពិសេសដែលសំខាន់ដែលយើងគួរតែធ្វើដែលមិនអាចខានបានហើយនឹងផ្ដល់ជាប្រយោជន៍សម្រាប់ក្នុងនាមយើងអ្នកកាន់ពុទ្ធសាសនាគឺយើងចង់រំលេចអំពីចំណុច3សំខាន់ទី1ចាប់ផ្ដើមទី2ការត្រាស់ដឹងទី3គឺជាទីបញ្ចប់បាទយើងអាចរំលេចទៅលើក្នុងនៃអត្ថបទិរូបគឺទី1គឺយើងអាចពិចារណាទៅលើយើងអ្នកកាន់ពុទ្ធសាសនាគឺពិចារណាទៅលើថ្ងៃដែលយើងកើតនិងថ្ងៃដែលយើងពាក់កណ្ដាលវ័យមនុស្សហើយនិងថ្ងៃដែលយើងស្លាប់នេះសម្រាប់ខ្លួនយើងពេលដែលយើងទៅចូលរួមក្នុងកម្មវិធីវិសាខបូជាយើងគិតមកលើខ្លួនយើងផងដែរក្នុងនាមយើងជាពុទ្ធបរិស័ទខ្មែរក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាយើងប្រកាសណាយើងនឹងគោរពបូជាតាមព្រះសម្មាសម្ពុទ្ធប៉ុន្តែព្រះអង្គទ្រង់ឲ្យអ្វីដែលបរិស័ទធ្វើហ្នឹងគឺអ្វីដែលជារឿងសំខាន់ហ្នឹងគឺពិចារណាខ្លួនឯងតែម្ដងបាទទី1ការកើតរបស់ព្រះអង្គការប្រសូតរបស់ព្រះអង្គនាំមកនឹងអីខ្លះយើងមើលឃើញការប្រសូតរបស់ព្រះអង្គជាលក្ខណៈពិសេសណាស់សម្រាប់មនុស្សសាមញ្ញធម្មតាធ្វើអត់បានទេអត់ដូចព្រះអង្គទេมันអាចមានដូចព្រះអង្គទេប៉ុន្តែការកើតមកនាំមកនៅអ្វីទាំងអស់ហ្នឹងនាំមកនៅអ្វីគឺមានតាំងពីស្នំឯកមានតាំងពីសេនាកាមាត្យមានតាំងពីបរិជ្ជបុត្រមានតាំងពីអគ្គមហេសីមានតាំងពីរាជសម្បត្តិមានតាំងពីអ្វីៗសពគ្រប់ដែលព្រះពុទ្ធអង្គជាអង្គម្ចាស់ព្រះអង្គបានជួបនៅពេលដែលព្រះអង្គបានត្រាស់ដឹងតើព្រះអង្គត្រូវលះបង់នៅអ្វីលះបង់នៅអ្វីទាំងអស់នៅក្នុងការដែលត្រាស់ដឹងរបស់ព្រះអង្គគឺក្នុងនាមជាព្រះពុទ្ធមួយព្រះអង្គដែលលោកឃើញអំពីសេចក្តីទុក្ខហើយលោកសម្ដែងប្រាប់អំពីសេចក្តីទុក្ខដែលមានដូចជាគ្រួសារដែលជាបុត្រភរិយាទ្រព្យសម្បត្តិរាជសម្បត្តិអីទាំងអស់នឹងឯងហើយឲ្យពិចារណាទៅលើការជាប់ជំពាក់ហើយនឹងចំណុចសំខាន់ទី3ពេលដែលព្រះអង្គបរិនិព្វានគឺឆ្លោះបញ្ចាំងនៅអ្វីដែលយើងគួរពិចារណាថាសូម្បីតែព្រះពុទ្ធអង្គដែលលោកជាបុគ្គលឯកនៅលើលោកក៏លោកមិនអាចគេចផុតអំពីសំណាញ់នៃមច្ចុរាជបានដែរអញ្ចឹងចុះតម្រាំយើងទាំងអស់គ្នាអញ្ចឹងពេលដែលយើងទៅវិសាខបូជាយើងសម័យលើខ្លួនយើងសិនជាគោលហើយយើងអ្នកបូជាព្រះពុទ្ធអ្នកគោរពបដិបត្តិព្រះពុទ្ធហ្នឹងយើងបានបនហើយយើងពុទ្ធបូជាមហាដៃជោបូជាព្រះពុទ្ធមានដៃជះហើយការដែលមានដៃជះហ្នឹងគឺកើតចេញអំពីការគោរពព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដែលយើងត្រូវទទួលបានផលវិញប៉ុន្តែកុំភ្លេចខ្លួនយើងផងដែរពេលដែលយើងទៅចូលរួមយើងដឹងពីការប្រសូតរបស់ព្រះអង្គតើយើងកើតមកនាំមកនៅអីខ្លះដឹងពីការត្រាស់ដឹងរបស់ព្រះអង្គតើការត្រាស់ដឹងរបស់ព្រះអង្គហៅថាជាការបើកលោកឲ្យភ្លឺឬក៏ផ្ងារបស់ដែលប្រកាសពួរដោយសារអីព្រះអង្គបានគាស់រំលើងនៅអ្វីដែលជាការត្រាស់ដឹងរកឃើញរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ប្រាប់សត្វលោកទាំងអស់អញ្ចឹងយើងដូចយើងទាំងអស់គ្នាអញ្ចឹងដែរដល់យើងវ័យពាក់កណ្ដាលជីវិតមនុស្សហើយការពាក់កណ្ដាលស្លាប់ហើយយើងត្រូវយល់ពីអ្វីទាំងអស់ថាជាអ្វីជាហេតុអ្វីជាផលអ្វីជាការដែលនាំមកដល់សេចក្តីវិនិច្ឆ័យនិងអ្វីដែលនាំមកដល់សេចក្តីចម្រើនអានឹងយើងអ្នកទៅចូលរួមបុណ្យហ្នឹងជាពុទ្ធបរិស័ទហ្នឹងយើងយល់ដូច្នោះហើយដល់ចំណុចទី3សំបីតែពុទ្ធក៏ព្រះអង្គត្រូវចូលនៅក្នុងជាតិជារាជាធិនិងមរណៈគ្រាន់តែព្រះអង្គពិសេសជាងសត្វលោកទាំងឡាយពេលដែលព្រះអង្គបរិនិព្វានអត់មានការកើតទៀតទេតែយើងបុណ្យស័ក្តិទូនាទីទ្រព្យសម្បត្តិរូបល្អខ្លាំងមាំមួនទីបំផុតក៏នៅតែត្រូវវិនិច្ឆ័យដូចគ្នានឹងដែរអញ្ចឹងហើយយើងទៅចូលរួមនោះយើងគិតអញ្ចឹងវាផលប្រយោជន៍ដែលយើងបានមកគឺទីមួយយើងបានសម្រាប់ការបូជាព្រះពុទ្ធដើម្បីបាននៅដៃជះបាននៅជាបុណ្យកុសលដែលហៅថាបុណ្យដែលយើងធ្លាប់និយាយថាពុទ្ធបូជាមហាដៃជោបូជាព្រះពុទ្ធមានដៃជះអីដៃជះហ្នឹងមិនមែនយើងបានព្រះពុទ្ធឲ្យយើងទេព្រះពុទ្ធអត់មានគង់ធរមានមកឲ្យយើងវិញទេតែដៃជះដែលលោកលើកឡើងមកហ្នឹងគឺសំដៅទៅលើ
ធម្មដែលជាគឺដែលជាធរគឺយើងអាចពិចារណាខ្លួនយើងបដិបត្តិខ្លួនយើងអប់រំចិត្តខ្លួនយើងដឹងខ្លួនយើងបញ្ញដែលជាបនដែលយើងត្រូវបានទទួលអំពីការដែលយើងជ្រះថ្លាជាមួយនឹងពុទ្ធសាសនាដូចជាជាមួយនឹងព្រះពុទ្ធរតនៈជាមួយបឋមរតនៈជាមួយនឹងព្រះសង្ឃរតនៈដែលយើងត្រូវទទួលបានហ្នឹងបាននៅអ្វីគឺបនដែលយើងកើតមាននៅពេលដែលយើងធ្វើចិត្តយើងឲ្យជ្រះស្រឡះចាក់មន្ទិលពលគឺកិលេសរាគៈអីផ្សេងនៅក្នុងសន្តានមួយទៀតតែហៅថាដៃជះមួយទៀតដៃជះដែលអស្ចារ្យនោះគឺសំដៅទៅលើបញ្ញាដែលចេះពិចារណាខ្លួនឯងពុទ្ធបញ្យលយើងឲ្យយើងចេះពិចារណាមិនមែនបញ្យលយើងឲ្យយើងពឹងផ្អែកទៅលើអ្នកនេះប្រកែអ្នកនោះប្រកែអ្នកនេះមានរិទ្ធអ្នកនេះមានដៃជះជួយយើងបានអត់ទេគឺឲ្យយើងពិចារណាថាបើយើងធ្វើល្អហើយអំពើល្អនឹងជួយទ្រទ្រង់យើងបើយើងធ្វើអាក្រក់ហើយអំពើអាក្រក់នឹងតាមបំផ្លាញយើងដូចគ្នាអញ្ចឹងសរុបមកវិញដែលលក្ខណៈពិសេសរបស់បុណ្យវិសាខបូជាដែលយើងត្រូវធ្វើគឺរាល់ឆ្នាំហ្នឹងគឺត្រូវកើតមានឡើងគឺដើម្បីបានជាកុសលសម្រាប់យើងហើយនឹងទ្រទ្រង់ពុទ្ធសាសនាបន្តផងដែរព្រោះប្របីដាទាំងមូលលោកបរិនិព្វានហើយថ្ងៃលោកប្រសូតថ្ងៃលោកត្រាស់ដឹងថ្ងៃលោកបរិនិព្វានរឿងអីដែលយើងខានបានដែលលោកនាំមកនៅអ្វីគ្រប់យ៉ាងសម្រាប់សត្វលោកមួយទៀតក្នុងនាមយើងជាពុទ្ធបរិស័ទគឺរៀបចំសក្ការៈបូជានៅក្នុងថ្ងៃនោះហើយការដែលបូជានោះក៏អញ្ចឹងដែរយើងត្រូវគិតបូជាយើងត្រូវធ្វើអាបូជា2យ៉ាងហ្នឹងធ្វើឲ្យចំទី1ហៅថាអមិសបូជាអមិសបូជាហ្នឹងគ្រឿងសក្ការៈយើងឃើញការហែវិសាខបូជាមានផ្កាមានស្អីទាំងអស់ដង្ហែដើម្បីថ្វាយចំពោះព្រះពុទ្ធសាសនាទី2គឺបដិបត្តិបូជាដោយការបដិបត្តិថ្ងៃវិសាខបូជាហ្នឹងយើងជំរះកាយវិចារចិត្តឲ្យវាស្អាតហើយជាពិសេសទទួលយកអំពើល្អដើម្បីជាសក្ខីភាពបញ្ជាក់ថានេះជាការបូជាចំពោះព្រះពុទ្ធជាអង្គម្ចាស់ដែលទោះបីបរិនិព្វានក៏ដោយក៏យើងនៅតែបដិបត្តិក្នុងនាមយើងជាពុទ្ធបរិស័ទហើយដោយលក្ខណៈពិសេសមែនទែននោះអង្គការសហជីវជាតិនៅឆ្នាំ1999បានដាក់បញ្ចូលថាសាសនាពុទ្ធថ្ងៃវិសាខបូជាមួយហ្នឹងគឺជាទិវាបុណ្យអន្តរជាតិមកពីចំណុចពិសេសច្រើនបាទដែលខ្ញុំលើកឡើងនេះគឺថាมันអស់ទេច្រើនណាស់បើនិយាយទៅវាច្រើនតែគ្រាន់តែលើកជាចំណុចពិសេសថាបើបូជាអមិសបូជាមួយនិងបដិបត្តិបូជាមួយបាទសូមអរគុណអាយដាមបាទ